Mình phơ đấy hả? Mình sẽ nó mình phơ đấy thật đấy. Sao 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 xe nè, lấy vitamin C. Đấy, lấy cái lá bị cờ đi ạ. Đặt cái này nó chim to nhưng mà cái con đi. Mà chung mà hỏi con vẫn đây nè nè sao làm phone tôi không nghe mà thằng con đang làm gì nó làm cái con mà cái gì nó làm quên ok ok kia lịch bày cầm lên đây nhá làm đó cầm bay cha kia cầm áo chị tha chống áo thằng cô Hãy subscribe cho kênh Ghiền Mì Gõ để không bỏ lỡ những video hấp dẫn.
អានេះកិនដាក់លីទឹកណាមអីនេះមកធ្វើមកតាំងម្ដងមកតែនេះឆាប់ហ្នឹងថ្ងៃអូបាទឡូវទៅ5ថ្ងៃមកជុំបាត់ទឹកណោបាទស្អីជាងហើយទៅមើលហើយហូរទៅបាទរហូតបាទអីជាងទៅតិចខ្លាំងណាស់ជុំទៀតកិនមកកិនចេញវាអានេះមកទៅស្អីហ្នឹងកិនខ្ញុំពេកមកគ្រាប់ណាមួយថ្ងៃនេះចាញ់មួយដងណាចាឥឡូវនោះយើងទឹកមកឲ្យវាផាត់ម្ដងតែហើយអានេះប៊ីមក៏បានដែរក៏ចៅមាត់ដៃប៊ីមទៅជីហើយអត់ទេជីជីវាមកហើយអូនអាយកទៅវាមកហើយហើយតែអត់វាមិនមិនសមមកអត់វាទៅជិះតាមគេអីខ្ញុំបលិញនៅនេះហ្នឹងស្អីដែរមកនៅទីតាមគេថាអត់មានផាសអឺឯណាទឹកទឹកទៅយកមកអូមកខាងទីឯងអានេះមកថ្ងៃណាចាំចាំមកថ្ងៃថ្ងៃណាស្លាក់ពីណាក់3ណាក់គីឡូនេះស្លាក់ជើងគាត់ស្លាក់3ណាក់គីឡូណាដេកមិនលក់អត់ឆ្នាំម្ដងហ្នឹងអត់ចាញ់ចាញ់ណែបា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 ដងមកចុងហ្នឹងណាថ្ងៃគុំដងណាយល់ទេកាត់អស់ហើយយល់ទេណាឡើងមកហើយណាឡើងចាញ់មកចាញ់មកមកហើយណាបកមួយនេះចាញ់រកណាចាក់ហើយ2 1 2ឃើញទេ2លើកដល់ទៀតថានេះវាហើយអានេះបាររងថ្ងៃម្ដងហើយណាចឹងវាអាយ៉ាចាំអត់ទៅណាចាំណាអានណាទៅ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 ឡានតាំងមកនេះបានហើយវាមានទៅដាក់ទឹកនេះបាយទីមកប្រហែលនេះមកណាអ៊ឹមដល់ឡាយផងបាទបាទមកទៅតាមមកបងដាក់ស្មងនេះឆានឆៅចាំតែខ្ញុំចាំតែវាហើយវាធំហើយវាដឹងឡានណាហូឡានអញ្ចឹងតាយាយជ័យទៅដែរសបាយតាំងយូរមិនចាំថប់ដែរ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 ថប
ចាំមើលខ្លួនឯងទៀតអត់សុំមើលអញ្ចឹងចា៎យ៉ាប់អូនអូនហ่าទៅនៅឡាឈឹង
ឈាមនេះណាណាខ្ញុំអត់ទេឈាមលឿននៅស្អាតខ្មែរហ្នឹងគឺជាគឺអាខ្លាចអាខ្លាចហ្នឹងវាអាហារអាហារទៅជាតិគីមីអញ្ចឹងទៅវាអត់កើតដាក់ខ្លាំងអាក្រក់ណាពេញរុំសួតរុំថ្លើមរុំបេះដូងចូលក្នុងសរសៃឈាមអញ្ចឹងលើឈាមរបស់គ្នាជាទូទៅគឺជំងឺតែមួយចាំអីចាំចាស់ពីកូនទៅមកទៅផងទៅមកហើយទៅអ្នកអំណងអស់វាអាចមកថតធ្វើ